យមគេប៉ះគីតនេះយោស្លាញ់នេះយ៉ាងណាលោកតាតមកថាស្លាញ់យ៉ាងក៏ផមចុះមិនបន្តយ៉ាងផមដេញទៅវាមានដេញទៅវាស្អុយទៅរួមមុខមាត់យើងឃើញយមគឺឃើញមុខមាត់ផមមិនឃើញទេលឺមកពីត្រីបមកទីមកលើកនេះក៏ស្អុយប្រហែលប្រហែលមើលមិនឃើញតែវាមានមែនដោយបនយោបនកើតនាមយើងមើលមិនឃើញតែមានមែននោះបនបើមនុស្សមិនឃើញធ្វើបនតែធ្វើបនតែធ្វើទៅបនមិនឃើញជួយអានេះមិនមានបនជួយព្រោះវាមិនឃើញធ្វើបនយោយ៉ាងត្មាញ់ញ៉ៃយំតែយោមិនមានបនមិនបានដល់អាមេរិកទេត្មាកំប្រវរំភោដល់លង្គីមុខមិត្តអំភោមកដល់អាគៀមទេយំនំប៉ះគេចាប់តែមុខទៅពីពលៀនសវណ្ណភូមិនោះត្រូវមែនទេមកដល់អាពលៀនសវណ្ណភូមិមានប្រុសចឹងត្មាទៀតខ្មៅងីសក់កញ្ចាញ់អូញ៉ៃបណ្ឌិតថាមនុស្សឃើញថ្មីសសអូមានអាយ៉ាប់ចឹងត្មាទៀតយើងមានបនបានមកកើតមនុស្សចូលព្រះពុទ្ធសាសនាលោកព្រះថាពុញ្ញានិប្រលោកសមិងបតិថាហុនទីបានិណន្តិបននេះឯងកើតពីបនពឹងសัตว์លោកមិនថាទៅជាតិនេះឬជាតិតទៅមុខយើងមានបនបានមកកើតហើយបានពឹងបនយើងរាខ្លះថាបនមិនជួយជួយយើងជួយតែមកជឿជឿរឿងបនមិនបន្ថែជឿយោពីដើមមិញតាមស្រួលណាមានរាស្រួលប៉ុលុកទៅសុចទេយោស្រួលស្រួលហើយស្រួលបើគីមើលដេកវោះរងាយគីមានរឿងអុយចិនរេងអុយស្ដាប់បានវោះរងាយវោះព្រឹកហោទៅចែង CD ចែង DVD គីល្បីឬពេញណាពេញណៃអូព្រុមានបានទីណាមួយដេកនៅវត្តដលដែលស្រេចតែក៏លឺហើយទៅសុចងើបហាមកទៅបនខ្មោចអាសុយទីគីងប់ឲ្យតោងប់នេះណាដេញឲ្យលឺគីថាអឺអាសុយគីសើឲ្យតើគីបានប្រពន្ធគ្រូនោះណាដេញឲ្យលឺគីថាតមកទៅប្រគនឆៃយោនៅទៅស្រុកយោមទៅហាងឌីទីមរូទីស្លារចូលហាងឌីទីឈោងមើលឌីមើល CD គឺទៅប្រទេសទៅស្រុកចេះយោមបងប្អូនវារែកសុំបត្តមាធម្មមានយកខំសុំព្រះបានព្រោះតែឯងល្បីក្បូនសុំឌីមួយបានសុំ CD មួយបានមកបាទទីគេធ្វើម្ដងដប់មានចាស់ហាងគេថាបងមើលអុយថាមើល CD មិនទី CD លោកទៅសុយទៅមើលអូមើលទៅវាវាសឹកហើយអារបាលោកតាតាមអូត្រោតាមកុំមកមកលោកទៅសុយសឹកកន្លែងយោគាត់មានរឿងគេថាតែជ្រុយមកពីណាមានរឿងគេនោះថាតាមចាហាងគេថានេះឲ្យលោកទៅសុយអូអាគីបាញ់ឃើញមានទេតើជីតាមរុចទៅបាត់លបៃទៅនេះវាមិនមានបនទេអត្រៃពីក្នុងមុនទេថាងើបហើយរ៉ាងមានខលមកហ្នឹងកាច់ខ្មោចលើកទូរស័ព្ទទៅវិញ
វិថៃល្បីច្រើនរឿងណាស់យងខលទៅវិថៅខ្មោចលើទូរស័ព្ទយាយជីអបជាកែលោកអបឆ្មាណាទេថៃសំភះច្រើនយ៉ាងណាស់យងលើវិល្បីតដើមតណតនេះខ្លាំងក៏សំភះតណតឬថាដើមងៀងនឹងចេញភ្លើងយកទូទៅក្រាបដើមងៀងគេណាចេញទៅយងគេពីកតុកាដើមជេកលើទួកងើបមកមានបន្តយងស្មោះគឺទីអញធ្វើបនមកពេលបនរណាមឃើញជួយអញតតៃគឺបានពីរបីថ្ងៃយងទូរស័ព្ទមកផ្លេកផ្លេកបូក85នំមិនហ៊ានលើកមានលេខទូរស័ព្ទឲ្យពេញប៊ឺបលេះហៅឡូស្វាយបង្គំនេះមកពីណាចេះស្វាយបង្គំទៀងអេស្ដាច់ពីថៃបើថាស្វាយបង្គំឲ្យស្ដាច់យងអមនមកទេខ្មែរគុតច្រើនទៅត្រាយាយយុទ្ធបាញ់ចូលវិញបានទៅទេខ្មែរយុទ្ធទេមានជ័យចាញ់ទេមានជ័យនេះគឺចេះតែមុនរួយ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 ទៅម្នាក់បានទេថៃទេតែខ្មែរទេខ្មែរមួយថ្ងៃឈប់មួយថ្ងៃទេខ្មែរមួយថ្ងៃឈប់ថ្ងៃមានលោកទៅពីស្រិនទៅដើរលេងគួរទៅប៉ះផងយងទៅដៃគុណឯណានៅស្រិនព្រះលោកទៅសុជអូអាសុជងើបហើយថៃអូអញ្ញាធមទៅងើបឯណាមកត្រែអេងសល់មិញងើបហើយងើបហើយយងងើបហើយបងប្អូនអាត្មាមកសៀមរៀបខលមករួនវាយំបើកម្បាក់ដៃគុណឯណានេះត្រៀមរបស់ទៅបនទៅបនស្ដីលោកទៅសុជឆ្លាប់ហើយទេអាត្មាទៅស្លាប់ទេរួយខ្លួនទៅទេតៃខ្មែរទេតូវថាលោកទៅសុជទៅខ្មែរឲ្យបានរួយថៃទេតើមកទេតៃខ្មែរយំ2ឆ្នាំទេខ្មែរនេះបានមកដល់អាគៀងហើយដូចជាងឯនេះយំនេះបនណាមិនធ្វើបនមកវត្តធ្វើបនមកផ្ទះឯនេះតែណាវត្តម៉ួយលោកមុខទេថៃអង្គុយអង្គុយមុខអើសង្ហាណាញឹមយាយអើមុខមិត្តស្នងជាវត្តមកកើតម៉ៃអបអបទៅទៅលោកអងនេះមានបនបរមីយងកើតចុកគុណកើតព្រះលោកស្ដេចរាជទានផ្លិតអយផ្លិតស្រួយឈ្មោះលោកគ្រូប៊ុនលៀងស្រិនយងស្រិននេះខ្មែរស្រិនមុខមិនចេះมันថ្លាយ៉ាងត្មាទេតែគុណមកពីប្រទេសថៃនេះក៏លោកមកពីប្រទេសខ្មែរតែគុណគេក្រោយបំផុតនោះនេះអាគៀងយងអាគៀងញ៉ៃតែខ្មែរតែខ្មែរនៅអង្គទៅមកទេមកពីកាណាដានៅលោកកាណាដានៅមានលោកខ្មែរទៅយកមើលចាំលោកត្រីបន្តិចហើយចោះភ្នែកទៀមរវេងអាត្មាល្មមល្មមធ្វើបនបានច្រើនវត្តច្រើនប្រទេសបនបានយកបាទយោមានបនរួតរួលលោកមុនលោកបៃ4ប្រទេសអាត្មាជឿតែមុនអត់បានទេនេះបនបរមីដៃគុណចាវិការដៃគុណស្វេតណាមុនបានមិនទៅដើទៅមុនបានចាក់សាញ់បើកឡានទៅមុនហៅឡូអូសម័យមុនលោកស្រួលទៅយោហៅឡូត្រេមុនមួយឆានត្រង់ខ្នាម៉ូតបាត់ដើមមិញទៅកន្លះថ្ងៃទៅមុនលោកទៅហើយមិនឃើញទៀតលោកដេញទៅណាបាត់ទេដែលចាំវរងាចលោកបានមោសឯកតូថ្មីមុនលោកពីដើមមុនលោកពីដើមមានទៀនត្រួយធូបទៀនមានបកា
មានឆ្នាំមូលូស្លាសម័យសម័យបាទយោហេឡូមូលូស្លាក៏មិនមត់បកាក៏មិនមត់បើវិទុំមុននិវត្តបានយកបកាពីទេវទៅកាច់ចំណើវត្តត្រង់ទៅកាច់ចាប់បកានៅវើក្រាបលោកដៃគុណអាចារ្យថាខ្ញុំតែងរូបៀនអាចារ្យដាក់ចាំក្រាបមើលប្រពន្ធមុនមុនអីល្ភៃមកស្រីមុនអូមុនតណាចេះថាទៅវៃក្របីវៃគូចេញពីទីខ្មែរបានមកទីអាមេរិកមិនគិតតែបានមកទេតែបានមកជីវិតគឺគិតតែបានមួយថ្ងៃម្លេះហៅឡងគឺតែបានមួយថ្ងៃម្លេះແມ່ນມັນគិតតែយាតយោមខ្មែរនុយដល់ទៀងច្រើនប្រេះយោមມັນគិតទេແມ່ນគិតតែយោមនេះស្គាល់តមាច្រើនប្រេះក៏មិនគិតតែម៉េចទៅវត្តចាស់យោមពូផតទៅទៀងវត្តនេះម៉ាក់ទេទៅគុយ10នាទីបាន2000ដុល្លារនេះថាវលាវិតៃក៏គាត់ត្រាតោលើថ្ងៃឆាំប្រំរួចទៅចាំតោទៅឯងត្រឡប់មកវិញផ្សេងឆាំប្រំរួចទៅទៀត5ថ្ងៃមក10000 5ថ្ងៃមក10000មកទេទេណែណាអូស្រួលតើវត្តនោះផតទៅផតទៅណាប្រអុយប្របប៉ុនយោម៉ូពីប៉ុនតមកបានមកណែហេដឹងនេះយើងមានប៉ុននេះយោសម័យមួយមានប្រុសប្រសតហ៎គេនេះថាអុយទី40អាទី5ម៉ត់ក៏បានយោមកទៅមិនទូថយក្រោយវិញទៅសម័យព្រះពុទ្ធមានប្រុសកសត្យប្តីប្រពន្ធមកគូយើងកសត្យសម័យពីដើមពាក្យតកសត្យនេះកសត្យមែនទេយើងកសត្យនេះมันមានខមមានអាវកសត្យកសត្យយ៉ាងផងឥណ្ឌានក្រហមយើងកសត្យអាវក៏មិនពាក្យខក៏មិនស្រីតាត្រែងយោមណែនេះនិយមមិញថាអាយឥណ្ឌានក្រហមនៅថានៅយើងពាក្យអាវទៅទេតុបទៅមកទេទេស្មោះចង់ទៅគ្រាអានេះមកពាក្យអាវយ៉ាងណាថាឆ្ងាយមាត់មោមុនសម័យសម្ងៃកសត់មានទូរស័ព្ទកសត់មានឡានកសត់មានប្រទេសកសត់មានធីវីនេះកសត់ត្រង់ណៃសម័យពីដើមកសត់មែនទេយកកសត់មែនទេយ៉ាងតាមានេះកសត់សក់កំកើតមែនតសក់កំកើតយងមកអាគៀងវិទ្យាតិចតពេលមេជើងដល់ចង្កេះកឹករហូតប្រូចមកតិចហ្នឹងមានស្រីជួយកាត់ទុកតតែតិចហុកដល់យកសក់ខ្លាំងយងមកគួយកពស់ចេះប្រយ័ត្នបន្តិចបើតលើកគឹមប្រហែបន្តិចក៏លេខ100វិញចឹងហ៎100យ៉ាងណែនេះដៃគុណជាតើគេមានកណាត់បាំងលើកជើងយ៉ាងណាក៏នួយតែកណានេះណាពេញពេញនេះត្រែលើគេប្រកាសឃោសនាថាព្រះពុទ្ធអង្គព្រមដោយព្រះសង្ឃព្រះអរហន្ត500អង្គក្នុងដើផ្លូវមកសេថៃមហាសេថៃយានីគីកតបាញ់ម៉ោះតបាញ់សូនព្រមចង្ហាន់វិនជន់ទុបកេនព្រះអរហន្តព្រះព្រះពុទ្ធអង្គទុបកេនគឺថាមួយធ្វើបន់លោកព្រះពីព្រះអរហន្តបានបន់ទិនហន់សំងៃរួអរហន្តយាកយំច្រើនតអរហន្តព្រះអរហន្តនឹងមុខយំថ្មិចភ្នែកញ៉ៃតិចតិចគេថាលោកសន្ទ្រោ
ចំណានពួកអាចារ្យសោកសម័យជាល្អទៀតដល់ក៏ដល់យូរយូរដល់គិតថាលោកដល់សន្ទុះយកមិនទៅនេះតែលោកទៅសុយមិនដល់មិនសន្ទុះយ៉ាងណាដល់សន្ទុះដល់យូរយូរតើមកថាលោកដល់យូរមួយលោកគ្រូនដល់យូរដល់លឿនវាមុខដូរលោកពីលោកកាត់បោះដល់ខាងបោះព្រះនេះផងដល់យូរពីផងໃຫយតិចនេះគឺឈឺកព្រះមៃថៃមានមួយអង្គយងសូនមុននោះមិនលឺមកតែទឹកមិត្តនឹងខ្យល់មកហាមទៅសូមមុនចេះអូលោកនេះសំរូមសំរូមឡើងមិនលឺមកសំរូមតោសំរូមមួយចែងប្រសាភើម3ភើមព្រួងនេះ3អាសំរូមនេះណានេះគេថាមិនសំរូមសម័យលោកសំរូមសំរូមឯថៃខ្មែរសំរូមជាម្យ៉ាងសំរូមសំរូមមែនលោកមកអាគៀងសំរូមមកបែបអរងៀននំស្នាប់មិនពាកអាវសំរូមរងៀននំស្នាប់មិនពាកស្រោបជើងសំរូមអាគីនេះមិនស្រោបដាក់ស្រោបជើងដើរផ្ត់អាផងនេះសំរូមខ្លាំងមិនដាក់ស្រោបជើងដើរលួបលួបយ៉ាងកើតបោះជើងអាតង់តិចតង់សុពុតតាម៉ាមិនចាប់បាត់ចៃបូនទេយោមិនចាប់តែក្បាលដេកញៀនហ៊ីបដេកនៅព្រះគិបបច្ច័យបុណ្យដែលគុណអត់ដាក់ហ៊ីបទៅតាមអត់ចាស់ទេមើលអារបាលោកហោបើមិនចាប់បានមកពីណាបានស្ដីចេញពីអាគៀងនេះទៅខ្មែរវិញចេញពីអាគៀងមកខ្មែរចេញខ្មែរទៅគេបានស្ដីទីស្មុតយន្តហោមិនឡានសុកស្រែខ្មែរសុកស្រែអូយឃើញលោកសង្ឃគីមិនយោនោះតែណាសៀមរៀបអស់ថ្វាយដែលគុណកបលហោគឺថ្វាយលោកមកតាមលើនោះត្រូតតាមលហំចាប់ស្រាតសំបងគឺសល់លុយណាចង់ធ្វើបុណ្យតែប្រុសកសត់ពីរនាក់បីប្រពន្ធនិយមចង់ធ្វើបុណ្យខ្លាំងតែมันគឺរបស់មានរបស់มันក៏របស់ទៅធ្វើបុណ្យក្លែងនិយាយធ្វើយ៉ាងណាយើងកសត់មានស្បែកតែមួយមួយទៅបានទៅធ្វើបុណ្យពីរលោកព្រះស្ដែងព្រះធររារាបានស្ដាប់ទីពីលោកព្រះបុណ្យកំពុងកំពស់ខ្លាំងប្រពន្ធតែយកចេះដេញបងខ្ញុំកើតជាស្រីដែលយប់ដែលគេមិនសូវជាសុំទៅថ្ងៃបងទៅយប់ញ៉ែញ៉ែចប់ប្រពន្ធក៏យល់ស្បាយមួយយំដាក់ខ្លួនបានក៏ចោលពងទៅវត្តទៅស្ដាប់លោកទីព្រាបប្តីទ្រកាត់កណាត់ឈើបានក៏លក់ទីងកទីងហូបស៊ីរងាយប្រពន្ធមកផ្ទះប្តីទៅម្ដងហីអាស្បាយនោះផ្លាស់បដូរនេះទៅមកទៅមកតើតួក៏នោះមិញនឹងព្រះពុទ្ធចាប់ញៀនទៅឃើញទៅអូញៀនប្រុសប្រសពនេះនឹងបានចូលដល់ថលលោកព្រះព្រះដេញណាតាយមនរានឹងបានសទ្ធារានឹងបានញៀនបានថលលោកព្រះដេញលោកព្រះទេនៅ3រឿងយមណោះថ្ងៃនេះបើមិនចប់ចាំថ្មីទៀត October see you again នៅវិទោតែចោលអែយមមែនទេបើវាមិនចប់ថ្ងៃនេះតំបីគឺ October see you again រានងស្លាប់នងងឹបសាទុតមកសុំមានបាទទុសនើចាំជួបនេះទៀតមកលើសិនថាមួយមនុស្សយើងកើតមកជាតិនេះ
រាខ្លះមិនក៏ល្អស្អាតរាខ្លះក៏ប្រអាក្រក់ពីរណាកើតមកមិនក៏កើតសេះថៃបីរាខ្លះកើតមកក៏ឆ្លាតលោកព្រះទេបីរឿងនេះយោលោកព្រះទេទុទេតាសាហេដែលមនុស្សកើតមកជាតិនេះល្អស្អាតនំប្រអាក្រក់មានហេតុមកជាតិពីដើមរណាគេកើតមកជាតិនេះយ៉ាងប្រុសក៏សម្បើមយ៉ាងដែលគុណស្វេតចេះមើលទៅមុខក៏ភឺត្រយ៉ងយ៉ាងប្រច័ណ្ឌពេញវងថ្ងៃពេញបរដល់រមិលមកលុកទៅទួយខ្នងងៀតយ៉ាងកាហ្វេខ្វាញ់ទៅចោះរណាខ្លះកើតមកស្អាតជាតិនេះជាតិពីដើមគេគឺរាសាសិលត្រឡប់ជាតិមកជាតិនេះគេល្អស្អាតស្អាតមិនផលទីគេពួត Miss World អូ Number 1 World គេពួតតាមនេះស្អាតដល់ឡាគេពួតនោះប្រខ្លះនោះបើគេពួតនោះប្រត្បាត្រូវតូងគេហើយបានទៅប្រកួតគេតែជិបមួយក្នុង3ត្នេងតា What is your name? My name is Suj គេណៅគេគេស្គាល់ងាយ My name is Suj យ៉ាងធម្មតាមិរាស្គាល់ដែរមហានរិនធននេះថៃមិរាស្គាល់ដែរមុនលោកអង្គណាទេមហានរិនធនបាក់ទៅទេទៅមើលក្បៃទុកអញថាតាមុនលោកទៅសុយតែគេមិនដឹងអើសុយនឹងរិនធនមួយគ្នាអញនិយាយរឿងមួយគឺឃើញយកមិញថាលោកតាសុំមួយថាអីសុំតាមមួយថាអោយមកទេតាមទុកនោះម៉ែដេញមកសុំថាលោកតាសុំមួយថាអោយមិនកើតកើតមួយជាតិនេះស្អាតព្រោះតែគឺរសាសិលកើតមួយជាតិនេះប្រអាក្រក់យ៉ាងតាមជាតិពីដើមมันគឺរសាសិលมันគឺរសាសិលត្រឡប់ជាតិមកទៀតមើលនោះខ្មៅងៀតយ៉ាងទឹកលិចផុសមកពីព្រំនេះស្អាតស្អាតមកយោស្អាតຕ້ອງខ្លួនស្អាតຕ້ອງចិត្តស្អាតຕ້ອງពាកសំដីស្រីស្អាតមិនដូចគ្នាទៅណាយោរាខ្លាច់ក្រកទឹកឡើងមកស្អាតមើលទៅស្អាតយ៉ាងស្អីគ្រប់លាកចុះមនុស្សល្អជ្រៅមើលមកភេទប្រមើលយូយូតោយូតោស្អាតស្អាតយ៉ាងតាមអញ្ចឹងនោះល្អជ្រៅមើលមកម៉ោង2ម៉ោងសោដេញទៅណាយោយ៉ាងតិច3ខែណារណាខ្លាមើលមកភេទស្អាតរណាខ្លាតែងមុខហើយតែងក៏មុំមុំហាប់នោះស្អាតតែងហើយវាមិនចេះស្អាតដំណងដាក់អានេះទៅគជ្រិចមើលទៅឃើញគេដាក់កំប្រងលលៃអើយស្អាតពួកឯងដាក់គុំណយម្ដងកុំម៉ែអើប៉ុនគេទៅមើលទៅផ្ួតជើងគូផោផ្ួតជើងអាគីផ្ួតជើងសតសគូផ្ួតជើងឯងហើយមានតែស្នាមក្រឹបស្នែកគេដាក់អាល់កូហលក៏ភ្លឹងឯងដាក់អាល់កូហលទៅក៏ប៉ុនភ្លឹងឆេះគល់តកោឃើញជ្រក់សក់ក្រហមមើលទៅក៏ស្អាតហើយឯងដាក់ទុំរបាលទាំងប៉ះភ្លើងឆុតមើលមិនកើតតាតែកណាខ្លះកើតចេញមកគេស្អាតរៀបតែងទួយគេស្អាតដោយគេថាមហូបមិនចង្អាញ់ខ្វៃអោយតាវាកដៅស្រីខ្មៅអោយតាវាក្រមុំខ្មៅមែនតាវាក្រមុំចាសស្គូប្រព័ន្ធគេនោះទៅបានលេខទូរស័ព្ទទៅគេបាញ់ចូលដេញរឿងអាសម័យសងថ្ងៃនេះមានតែអាទូរស័ព្ទវាមិនសូវបណាទេវាលុបបានងាក់អាសម័យសងថ្ងៃទូរស័ព្ទអេតមីល
ចូល live Facebook រួនរវា Facebook វារួនរវាប្តីកំណេះរឿងពួតម្នេះកម្មក្រាស់រាខ្លះក៏មុខប្រអក្រក់យ៉ាងអាត្មាជាជាតិពីដើមមិនគឺរសាសិលមានណេះអាត្មាមកវត្តយើងឃើញផងយាយផងតានៅរសាសិលប្រាព្រះសំពីថរសាសិល5ចាំសិល8ជីវិតលោសាខនលោលោវែនេះខ្មែរច្រើនណាស់យំខ្មែរកើតសែនសៀនសែនសែននាកណាគេថាមកគៀងនេះមិនមានមនុស្សខ្មែរណយណាច្រើនប៉ុនលោវែម៉ាសាយូសេស number 1ប៉ុនយឹតមករត់គេមកហើយបុតស្តាំនេះសាច់តែខ្មែរហ្នឹងមកនេះមកស្រីកូនរត់ត្រឡប់ពីទូចនេះយ៉ាត្រង់ជើងដែរទៀតអូអានេះបើទៅកើតភ្លីកណ្អុយស្នំអានេះបើធំទៅកើតភ្លីនៅក្មែមិនកសត់ទេឃើញឡានរមុកបលលើកដៃប៉ំត្រង់ជើងបានហើយ9គ្រប់តឡានទៅទៀតក្មែច្រើនយោលោវែម៉ាសាយូសេសរៀបខ្លួនល្អញ៉ៃតែ5ដល់ភ្ញាក់មកបណ្ដិញតែក្មែដល់ចពុះពុះចុំណាអគីបាញ់ណាអត់តន់យេសាច់តអូខេចេញតែយកចពុះអគីបាញ់ទៅហោចពុះលេងតែក្មែក្រុងធំ Big City តែមនុស្សរសារសិលច្រើនយូរពីនេះម្នាក់សក់ម្នាក់សក់វែងម្នាក់សក់ក្រៃពីរនាក់នេះមកនិយមហើយយកសិលមកមិនមកវាធួនម្នាក់មកពីព្រឹកណាមានរបាលក្រមដល់ហ្នឹងថ្ងៃសិលមកយើងមកពីព្រឹកមានរបាលហត់ថៃម្លេះហ៎ឲ្យអញមនុស្សចាំគេមានរបាលនេះនេះរសាសិល8ណាផលថ្ងៃតិចយកសក់វែងយកបើកឡានឈប់របស់ច្រើនមើងមានរបាលមកមុនអញទេមិនឃើញកជួយលើករបស់អញមានតែមានរបាលមានរបាលវោះងាយសិល8នេះសល់ប្រមាណទេអូព្រោះណាយោមើលបានហានទីបាតាព្រោះព្រោះឆាន់បាយនៅមុនលោកលោកចឹងបានឆាន់ផងនេះឆាន់ទៅអូយាយជីនៅធំចំណោមទៅលោកតាខុនខ្ញុំសូត្រច្រើនអសឹមតាំងបានឆាន់ស្មាមោកក៏ដើមហំមហោលោកដល់ពុយយោប្រគិនថាតាំងបានឆាន់បានឆាន់យំមានសូត្រតែយ៉ាងវត់នេះហ៎អតេតាធម្មាសូត្រលបាត់ហ៊ីវអបាក់ហ៊ីវខ្ញុំពិចារណាទីគូការដែលយើងកើលោកក៏សំពិចារណាទៅជាតើអតនហ៊ីវខ្លាំងខ្លាំងផឹកឆាន់មិនជាទៅយំដល់អមខ្ញុំសូត្រយុទ្ធដល់ខ្ញុំបាត់ហេវស្នេហ៍មើលទៅអាណាដូចគីមិនចាញ់មិនចាញ់តែឆាន់ទៅស្រួលចិត្តយ៉ាងយោមណាខ្លះស្រេកទឹកខ្លាំងខ្លាំងទៅសុំទឹកពីផឹកបើមនុស្សល្ងងដងទឹកមួយចេះគេអុយផឹកលុយយោអូននាងអើយតាក្តៅណាសុំផឹកទឹកដងបន្ទល់ខ្វែងហឺតាតាផឹកនោះស្រាប់លេងលើព្រោះមនុស្សឃ្លានខ្លាំងដាក់ទៅវាសន្ទះមួយបើប្រទេសណាគេឆ្លាតយំគេដំទឹកមកមកផ្ទាល់គេទៅឲ្យផឹកទេគេស្បោតស្បោប្រទេសមកឆ្លេកស្បោតលាកដាក់ទឹកទលាកដាក់ទឹកស្បោណាយំទលាកកន្តិចណាមកទលាកដាក់ទឹកឲ្យតាគាត់ផឹកបានផងកន្តិចច្រើនផឹកបានបាក់ភ្លុំ
ព្រោះអាស្បូវវាភិចទំផុតអីក៏ដាក់បានមកជិបពុះភ្លុកវាបាននោះមកជិបនោះមកជិបវាមានកម្លាំងនេះរឿងមែនទេណាយោនេះរឿងមែនទេមានតែចោះតាផុតទូអូស្លាប់នេះចាំទុកនៅមានកូនចៅផ្ដាំទុកអើប្រចាំទុកមិនឃើញគេបានប្តីក៏បានអង្គីរួចប្តីឆ្លាតឆ្លាតយ៉ាងថ្មខ្លះបរិញ្ញាសាប្រសាសិលត្រាប់ជាតិនោះល្អប្រដេញយ៉ាងសិលប្រកាលទី2រណាខ្លះកើតមកគីមានម្លេះមួយអ្នកមានពីរសេដ្ឋី3មហាសេដ្ឋីមិនដូចគ្នាទេយកមួយអ្នកមានពីរសេដ្ឋី3មហាសេដ្ឋីអ្នកមានគ្រប់តែគ្នាតែតើគួយទៅសាច់តើអ្នកមានទាំងអស់មានអួយឡានក៏មានធីវីក៏មានប្រទេសក៏មានអូខ្វាយតដៃងារកូនក្មេងទៀតដៃទៅមកវិញទៀតបើតែចង់ឲ្យវាទៅដៃម៉ែវាដៃម៉ែវាណូម៉ែវាទៅត្រាកូនទៅត្រុសបើយើងយកម៉ែទៅទុកឲ្យច្រើនទៅទៅនោះវិញនៅទេរាខ្លាំងល្ងងយោបើស្ដាប់លោកទេមកវត្តទៀតកូនយំចេះបងបីកូនដល់ចេះជួយក្រៅជួយដៃក្បត់មើលកូនណែដៃបត់មើលអាដៃមួយទៅត្រូវជំងណែដល់ប្រហមមិនចេះអោវនេះក៏ស្រែកក្នុងស្លាប់កូននេះអាគេថាម៉ែល្ងងបើម៉ែណាគេឆ្លាតមែនចុះហ្នឹងកូនណាយំអែប៉បទាញអោប៉បដាក់ដោះវុតមាត់វាទួយដោះវាធំគាត់ដាក់អោវងងបាត់យំប្រដោះធំបាត់មឹកជិតមាត់យំយំណាស់ក្បែងយើងដោះត្រឡោមិនត្រឡោទេរាតាគីមានដោះយ៉ាងកមុំណាស់ខ្លះសរសេងយំបដើបៀនលោកវាសងប្រគិនចង្ហាន់លោកចេះធ្វើឯងយកដៃបាត់កោថាអូខ្លាច់លោកឃើញយកឃើញខ្លះរទេះបាញ់វាដល់មានលូបមានសំខែយូរដៃបិទក៏អាវខ្លាចមុខខូនអោយលូឃើញខ្លះទៅក្ដីមនុស្សអុយមានចិត្តបន់ចិត្តកុសលតែនេះនៅវត្តមកមានកុំមួយឈ្មោះឈ្មោះផនផនទៅវត្តផនយកកាហ្វេមកផឹកមកកែវមកចាលោកតាគេឈុំកាហ្វេអត់មកដៃមកខាងគេបាត់ក៏អោដៃមកខាងគេដាក់កែវកាហ្វេស្មាក៏មិនថាអុយបាត់ក៏បាត់ទៅក៏អោហេក៏មកមកថាអុយមកឆានកាហ្វេគេទៅធ្វើកាយរយងជាប់កកគង់វាត្រាតនោះបាត់ទៅ3ឆ្នាំវិញលោកមកវិញមានកូនកូនទូចនេះទៅតលិកបានកន្លះហែបីកូនមួយលោកតាកូនដេកមលក់កន្ត្រងស្រែងវល់ព្រឹកអរលោកតាស្ដោះប្រោះទុំមុនអបានយើងទឹកមកប្រាក់ទុំមុនវាស្រួលទៅយោម៉ាក់ចុះទុំនេះទេតាមកបតលបាន4-6ដុល្លារទឹកកទឹកហ្វ្រីទីនកទីនហ្វ្រីបន្តបន្តថាស្អីយកម្នេះទេប្រោះប្រោះប្រោះទុំមកទុនតិចមករួយដុល្លារ50ដុល្លារចុះទុនតិចណាស់រួយប្រុសទុំមុនបើសួតមែនណាស្រីហាំបែងភូមិក
សូត្រច្រើនវត្តជាផងមិនចូលទៅនៅយងអង្គនេះសូត្រស្រីពួកអង្គសូត្រស្រីជាបងស្រីចាងវត្តអាទវេសាអង្គទវេរហានអូអូស្គូវាល់មកនឹងកូនមកណែមនុស្សយើងបើធំជាបើប្រុសទៅមុនវាធម្មតាយើងប្រុសចេះមិនធំក្មេងយើងនឹងរឿងនោះមកខេកន្លះប្រុសទៅមុនទៅវាស្រែកធម្មតាវាកន្តោតែកូនមានកំផោននោះស្រែកខ្លាំងបើធយានទៅប្រវ៉ាវអកូនស្រែកវាស្រែកមិនតែប្រុសយល់ព្រោះកូនស្រែកផងគេក៏ទាញអាវក្រានមុខត្មានោះទាញអាប៉កដាក់ដោះកូនមែមប៉កប៉កត្មាគិតថាពីដើមមិនក៏វាបាត់កអាវបើថ្ងៃវាមិនបាត់មេរបាលបង្ហាញឯងទេណាមានរឿងមែនរឿងដោះរឿងធំវិញសម័យពីដើមមិនក៏កូនចៅដេញគុណแม่គុណអ៊ូត្រង់និយាយត្រង់ទៅនេះសម័យពីដើមកូនដេញគុណแม่គុណអ៊ូព្រួយព្រោះកូនមែមទឹកដោះแม่ទឹកដោះแม่សសវាប្រោមកទៅប្រោមកពីឈាមយូពីឈាមក្រហមមកប្រែសភាពមកកើតទឹកដោះសឲ្យកូនមែមកូនវាដេញដេញគុណแม่ដេញគុណអោសពថ្ងៃដាក់ទឹកដោះគូញ៉ែមច្បាស់ទេយូពេលយប់យប់មិនច្បាស់ព្រោះមកញ៉ាំអាសពថ្ងៃតែប៉ាទឹកដោះប្រពេងយូប៉ាទឹកដោះគូយប់អូយកញ៉ាំមែនកូនមនុស្សនេះទឹកដោះแม่ពីដើមមិញធ្វើឲ្យកូនដេញគុណត្មានេះយងរស់យ៉ាងទឹកដោះមែនទឹកដោះគូទឹកដោះក្របីហ្នឹងត្មាទឹកដោះแม่ណាហេតុនេះដល់ត្មាអង្គុយលើមិនឃើញភ្លេចបនគុណសិនដោះទេយងបើតោត្រាក៏ខ្វែឃើញរ៉ាដោះធំមកលើតែពីទៅតោត្រាឃើញដោះធំសាធុព្រោះឲ្យគឺឃើញគុណដល់ដោះតាមតូសេនទៅប៉ះភ្លើងទៅតបក្មុំពីជីម៉ូតូមកយងឈប់ឈូសលហើយអឺភ្នំប្រុសភ្នំស្រីស្មាចុះកញ្ចក់បែទៅទីថាហ្នឹងណា Big Meal បានលើកដៃថាតកងឡានរេងថាសុភាអួយលោកគ្រូអញសុភាដោះអញលំលឹកនឹងដល់គុណសិនដោះតើចូលអេអើឯងឃើញរ៉ាដោះធំសុភាខ្លះស្មាសុភាមែនយងយកបើយកមិនជឿមិនយ៉ាទេរណាខ្វៃនៅតែបើគិតតែខ្លួនឯងដោះធំក្រកមកស្មាសុភាហ្នឹងបើមិនជឿមែនស្មាសុភាហ្នឹងបើរ៉ាតែគិតតែខ្លួនឯងដោះធំណាក្រកមកសុជសុភាហ្នឹងវាកណាល់ភងហ្នឹងយងរាខ្លះកើតមួមានកើតសេដ្ឋីមានទ្រព្យសម្បត្តិជាតិពីដើមគឺធ្វើបន្តបានគឺបរិចាគទានយ៉ាងយៀតយងនេះបរិចាគម្សិលមិញក៏បរិចាគថ្ងៃក៏បរិចាគនោះដើមឈើត្រកឈើឈើនេះផងដាំណាស់មេឃនេះធម្មតាដាំដើមអំពិលស៊ីអំពិលដាំភ្នៅស៊ីភ្នៅអានេះដើមស្រីចែកមួមានតដុល្លារមិនផកាច់មេឃទៅដាំលោកយងមកមែនគេដាក់ជីអុយនៅចែកប្រែអញ្ចឹងមែនណានេះផយោពូជយោនេះយាតយោបានធ្វើបននេះត្រឡប់ជាតិមកយោមានទ្រព្យសម្បត្តិបានធ្វើបនទៀតធ្វើបនក្នុងនេះមិនធ្វើបនព្រេបដូចទីងគក់ក្នុងកែបកែបស្រុកឯងមានកែបអាគៀងមិនកែបអាគៀងឃើញមនុស្សធ្វើដាក់ស្រុកឯងអេបអេបអេបតែស្រាច់ម៉ត់
ពីណៃអេបអេបញឹមដែរអេអេមានរ៉ាហៀនបៀតវាតតៃលើមានរ៉ាហៀនបៀតហ្គេមទៅខុសបែបច្បាប់ទៅឃើញចាប់ទៀតទំលីសឃើញផាកឯងទៀតចាំហ្គេមអាំងមួយទូដល់ជីវិតស្រូឯងហ្គេមយំត្រាគេទៅចាប់មកស៊ីមាត់យំឆ្នាំតុកក៏ចាប់ឆ្នាំនេះក៏ឆ្នាំដល់ទៅតែវាមិនឃើញមាត់ពូជគេទាំងគក់យំភ្លាកភ្លេងវាក៏យំមិនមានរ៉ាគេចាប់ទាំងគក់ស៊ីមិនឃើញទាំងគក់ពេញណាពេញណៃតែចឹងគេនេះធ្វើបន់ដូចគ្នាមិនឃើញកសត់យ៉ាក្រប៉ុននេះមិនឃើញធ្វើបន់នេះមិនឃើញធ្វើបន់ណាស់ណងក៏មិនឃើញវាកើតសេដ្ឋីមានយន្តហោះបោតឯងទៅជាជាកសត់ជាយើងទៀតទៅនេះថាអំណាចសន្តបនបើយើងធ្វើបនបានហើយត្រឡប់មកជាតិនេះយើងមានទ្រព្យសម្បត្តិគិតងាយក៏បានងាយអារបស់អំផោបានក៏បានរាខ្លះទីងចោលចោលអាឡាក់គីណាំបឺទីងចោលដេញត្រូវរាខ្លះទីងអាឡាក់គីណាំបឺមកកបាន50បណ្ដាដើរប្រុងតទៀតណាអានេះមិនគឺធ្វើបនយកដាក់ទៅប្លាក៏ជ្រិកដាក់ទៅប្លាក៏ជ្រិកធម្មតាមិលវាប្រៃយោបើដាក់ស្មោដាក់ស្លងដាក់មិលទៅប្រៃមកបើយោយកមិលទៅចាក់ទឹកសមុទ្រមកចប់ពីមិលទៅត្រាមាត់ទៅចាក់ទឹកស្រះមានក្លិនមិលតតែទេយោដោយគ្នានេះធ្វើបនមិនយ៉ាងមកក្រប្រាទេអានេះមិនឃើញធ្វើបនមិនឃើញកើតសេដ្ឋីតម្លាវិញវិញបងប្រាំងវិញរាគេមានលុយមានកាក់ច្រើនទីធ្វើអង្គការមួយថ្មី NGO ឬលើ NGO organization វាយកលុយទៅចែកអេធីអូពីយូហ្គោស្លាវៀប្រទេសណាក៏សតអត់ក្រសៅអាហ្វ្រិកាវាជួយទៅលុយចេះតែចូលយើងមិនឃើញធ្វើបន់រួយពូលតកសតយើងចង់មានរ៉េធ្វើបន់បើមិនមានហើយមិនធ្វើបន់កសតខ្វៃខ្វៃតែក្រក្រហើយខ្វៃតែយ៉ាបបាក់ហើយគួយទៅនឿយខ្លួននឿយខ្លួនបណ្ដាខ្វៃខ្វៃនឿយចិត្តរបស់អុយបើនឿយចិត្តហើយយ៉ាខ្លាំងណាស់យកមុខខ្មោចនេះងនេះយៀតយកមកងនេះមានរានឿយចិត្តទេសាច់ទាំងអស់ស្អាតទាំងអស់ល្អស្អាតស្នំតែតន្តែមុខគួយខ្មៅហោមើលមកហើយហំត្រង់ហើយដល់ឡាយចប់អញហៀវបាយហើយអះយកតែប៉ុណ្ណេះទៅចោះយងប្រយោគត្រូវហេទៀតមួយយោគត្រូវហេពីរតមាតង់តោបើទិនកបលហោះយីប្លៀនតង់ទៅជិះពីសូមរៀនដល់ប្រងតែកានមោទនីយាតយោគគ្រប់គ្នាដែលរួមទៅវត្តប្រកាសប្រាក់នេះជោគងារថ្មីយោគអូក្តូបឺតមាមោអូក្តូបឺកន្តិនអូក្តូបឺខែ10រំដោះតមាវិញខែ10កានមួយនេះហេសិនេះតែតមាបាត់ភ័យហើយវិញផុតទីប្រៃមកឆានហើយស្រេចមករាខកបានទេស្នេះក៏សូមអនុមោទនាបុណ្យកុសលយាតយមគ្រប់គ្នាដែលបានបរិច្ចាគធ្វើបុណ្យប្រការប្រតិកខ្វៃច្រើនខ្វៃបុណ្យកុសលនេះកើតមានកើតផលជូនដល់យាតយមគ្រប់គ្នាឲ្យជួបតរវៃបរជារបស់ល្អល្អស្អាតក្វៃជំងឺឈឺចង្កាត់ឲ្យមានសុខភាពជាឲ្យមានความចម្រើនរុងរឿងក្រុងព្រះពុទ្ធសាសនាដោយគ្រប់គ្នាអេវ៉ាំង